អញ្ចឹងឥឡូវនេះនៅក្នុងរាត្រីនេះខ្ញុំគ្រូម៉ាជុំខ្ញុំមកទូទាយជូនលោកអ្នកបាទមកទូទាយជូនអញ្ចឹងសូមឲ្យលោកអ្នកទាំងអស់ជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយតិចតិចជុំរស់ស៊ីមានបានកាក់កបរហូតបងប្អូនណាបងប្អូនកូនក្មួយលោកអ្នកមានចំណល់អីលោកអ្នកអាចសួរលោកគ្រូមហាជុំបានខ្ញុំនឹងទូទាយជូនសូមលោកអ្នកជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយផងបងប្អូនណាបាទសូមជួយ support ដើម្បីជាកម្លាំងចិត្តដល់លោកគ្រូមហាជុំបងប្អូនណាបាទសូមជួយ share ហើយម្សិលមិញនេះមានឆ្នាំចំនួន6បាទឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងបងប្អូនប្រហែលពីភ្ជុំទៅឆ្នាំទាំង6ហ្នឹងបែបលែងរាសីធ្លាក់ហើយរាសីឡើងវិញរហូតហើយណាបាទមានឆ្នាំឆ្លូវមានឆ្នាំខាលមានឆ្នាំរោមមានឆ្នាំវើបមានឆ្នាំសាញ់មានឆ្នាំកុលបាទហើយមានឆ្នាំឆ្លូវរោងខាលវើបកុលសាញ់ឆ្លូវរោងខាលវើបកុលសាញ់ឆ្នាំទាំង6ហ្នឹងគឺរាសីគេឡើងរហូតហើយឡើងចុះហើយបងប្អូនណាបាទអញ្ចឹងធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនត្រឡប់មកវិញដែរអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ណាដែលកើតឆ្នាំឆ្លូវឆ្នាំរោងឆ្នាំខាលឆ្នាំវើបឆ្នាំសាញ់ហើយនឹងកុលឆ្លូវខាលរោងវើបមសាញ់កុលឆ្នាំទាំង6ហ្នឹងគឺជាឆ្នាំដែលល្អគឺជាឆ្នាំដែលចម្រើនជោគជ័យគឺជាឆ្នាំដែលហេងអញ្ចឹងបងប្អូនកូនក្មួយចាប់ពីថ្ងៃហ្នឹងទៅយើងហេងរហូតឆ្នាំទាំង6ហ្នឹងអញ្ចឹងបងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំឆ្លូវខមមិនលេខសំណាងលេខ551បងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំរោងខមមិនលេខសំណាងលេខ742បងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំខាលខមមិនលេខសំណាងលេខ682បងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំវើបខមមិនលេខសំណាង946បងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំកុលខមមិនលេខ441បងប្អូនកូនក្មួយណាដែលកើតឆ្នាំម្សាញ់ខមមិនលេខ255បាទនេះគឺជាលេខសំណាងដែលលោកគ្រូបានគុណគូចែកជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់បាទអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់បបានលឺហើយជួយខមមិននៅលេខសំណាងរៀងខ្លួនហើយជួយ share នៅវីដេអូនេះឲ្យបានគ្រប់គ្នាផងដើម្បីទទួលលៀបទទួលជ័យដើម្បីឲ្យហេងចាប់តាំងពីពេលនេះតទៅបាទលោកអ្នកទាំងអស់ជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីស្រឡាញ់ណាលោកអ្នកសែម្នាក់មួយបន្ទាប់ពីលោកអ្នកសែហើយខ្ញុំលោកគ្រូមហាជុំខ្ញុំនឹងទូទាយនៅជោគជតារាសីជូនអញ្ចឹងបងប្អូនជួយខមមិននៅរាសីនៅខែឆ្នាំរបស់អស់លោកអ្នកបាទខមមិនមកដើម្បីឲ្យលោកគ្រូធ្វើការទូទាយជូនណាបាទធ្វើការទូទាយជូនឲ្យបងប្អូនហេងឲ្យបងប្អូនកាក់កបឲ្យបងប្អូនមានលៀបមានជ័យជារៀងរហូតតទៅបាទអញ្ចឹងសូមឲ្យជួបតាហេងណាបងប្អូនណាបាទជួបតាហេងហើយជួបតាកកបទាំងអស់គ្នាបងប្អូនបាទអញ្ចឹងតាបងប្អូនកូនក្មួយលោកអ្នកណាដែលមិនទាន់ share ទេក៏ជួយ share ទៅបាទមិនទាន់ share ទេជួយ share ទៅអរគុណដល់កូនសៀងអ៊ីមបាទឲ្យបានហេងឲ្យបានកកបដូចគ្នាណាកូនណាបាទហើយអរគុណដល់កូនដតៃទៀតកូនសៀកលៀងបាទសៀកលៀងក៏ជួនពរឲ្យបានសុខសប្បាយដែរសៀកលៀងណាបាទសូមឲ្យហេងឲ្យកកបដូចគ្នាឲ្យទេវតាតាមថែរក្សាកូនឲ្យកូនជួបតែលៀបជួបតែនឹងជ័យជួបតែនឹងសុខជួបតែនឹងចម្រើនណាបាទកូនជីនតៅចិនតៅគាត់ថាលោកឪឆ្នាំរោងអាយុ37ឆ្នាំយ៉ាងម៉េចដែរឆ្នាំរោង37បាទឆ្នាំរោង37តួរាសីរបស់កូននៅក្នុងឆ្នាំ2024នេះគឺមិនទាន់ជាល្អប្រសើរប្រមាណនេះកូនដោយសារឆ្នាំរោងរាសីកំពុងឆុងដូច្នេះរាល់កិច្ចការងាររាល់ការធ្វើអាជីវកម្មលក់ចេញទិញចូលអីគឺឆ្នាំរោងមិនទាន់មានភាពល្អប្រសើរប្រមាណទេជួបឧបសគ្គជួបបញ្ហាជួបនៅរឿងរ៉ាវជាច្រើនដែលយើងត្រូវប្រឈមមុខណាកូនលេខកូនឯងមនុស្សឆ្នាំរោងគឺជាមនុស្សពូកែគឺជាមនុស្សឆ្លាតគឺជាមនុស្សរៀបចំអ្វីគឺថាអត់ពឹងណាទេមនុស្សល្អណាស់មនុស្សខ្លាំងមនុស្សរឹងមាំប៉ុន្តែការខ្លាំងការរឹងមាំរបស់កូនគឺវាជាការមួយដែលធ្វើឲ្យកូននឹងហត់នឿយច្រើន
គេមើលមកគេអត់ដឹងថាយើងហត់ទេគេមើលមកគេអត់ដឹងថាយើងនឹងពិបាកអីអញ្ចឹងមកជីវិតរបស់កូនដែលកើតនៅឆ្នាំរោងហ្នឹងគឺមិនសូវមានអ្នកយល់ចិត្តប្រមាណទេកូនហើយក៏មិនសូវមានអ្នកដែលគេពេញចិត្តស្រឡាញ់អីយើងប្រមាណដែរអ្នកដែលរាប់អានយើងអ្នកដែលមកចិត្តយើងណាមនុស្សមួយចំនួនភាគច្រើនគឺសិតតែពួកបោកប្រាស់សិតតែពួកកេងប្រវ័ញ្ចសិតតែពួកធ្វើបាបយើងពេលដែលគេមានទុកគេមករកយើងកូនប៉ុន្តែបើយើងមានទុកយើងអត់ដឹងទៅរកអ្នកណាទេអញ្ចឹងមនុស្សយើងឆ្នាំរោងគឺប្របាក់ណាស់គឺកើតទុកច្រើនណាស់បាទពឹងអ្នកណាអត់បានទេកូនបើណាអញ្ចឹងសូមជូនពរដល់អ្នកដែលកើតឆ្នាំរោងទាំងអស់សូមជួបនៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយរកស៊ីមានបានហើយរីកចម្រើនរហូតណាកូនណាបាទហើយកូនម៉ាក់អ៊ុនសាក់លោកគ្រូឆ្នាំថោះអាយុ26បាទម៉ាក់អ៊ុនសាក់ឆ្នាំថោះ26រៀនសិស្សខ្លួនឯងធ្លាក់2ឆ្នាំហើយកូនធ្លាក់2ឆ្នាំហើយ2023ខ្លួនឯងលំបាកខ្លាំងមែនទែនចូលដល់2024ខ្លួនឯងនៅតែលំបាកទៀតអត់ទាន់ឆ្លងផុតទេកូនមនុស្សខ្លួនឯងតាំងពីកើតមករហូតដល់អាយុប៉ុណ្ណឹងណាឆ្នាំថោះអត់មានអ្នកយល់ចិត្តទេកូនអត់មានអ្នកយល់ចិត្តទេធ្វើអីក៏គេមើលអត់ឃើញធ្វើអីក៏គេមើលអត់ដឹងដែរបើកូនធ្វើល្អគេមើលអត់ឃើញប៉ុន្តែបើសិនជាយើងធ្វើខុសអាសុំបីតែមកកញ្ចក់ដៃឯងកូនគឺគេចាប់កំហុសយើងគឺគេចំណែននិន្ទាឲ្យយើងគឺគេធ្វើបាបយើងហ្មងគឺគេធ្វើបាបកាត់បំបាក់យើងហ្មងមនុស្សយើងអត់ចេះរករឿងណាទេប៉ុន្តែគេមករករឿងយើងគេមកធ្វើបាបយើងអញ្ចឹងយើងដែលកើតនៅក្នុងឆ្នាំថោះហ្នឹងរាសីអត់ល្អទេនៅក្នុងឆ្នាំ2024រាសីអត់ល្អទេនៅក្នុងឆ្នាំ2023បាទប៉ុន្តែចូលដល់ឆ្នាំ2025រាសីរបស់កូនល្អមកវិញណាកូនបើណាបាទ2025រាសីអ្នកដែលកើតឆ្នាំថោះហ្នឹងគឺល្អធ្វើអីក៏បានកាក់កបធ្វើអីក៏បានរីកចម្រើនដែរប៉ុន្តែនៅកំឡុងពេល2024ហ្នឹងគឺរាសីអត់ល្អទេណាបាទអញ្ចឹងគេឲ្យយើងលៀងសើចចេញកូនកូនឯងលៀងសើចចេញអញ្ចឹងកូនចៅទាំងអស់ណាដែលមិនទាន់លៀងសើចចេញបាទកូនសិស្សទាំងឡាយណាដែលមិនទាន់លៀងសើចចេញគឺត្រូវលៀងសើចចេញណាត្រូវលៀងសើចចេញឲ្យហេងឲ្យកាក់កបទាំងអស់គ្នាបើមិនលៀងសើចចេញទេម្នាក់ម្នាក់គឺកាន់តែដុនដាបទៅដុនដាបទៅវេទនាទៅវេទនាទៅហើយបាទប្រាប់ត្រង់ណាបាទអាណៃដៃមិនឆ្នាំរកាលោកគ្រូល្មិចខែ9នឹងសើចម៉េះកូនមកកូនតាមដានការឡាយរបស់លោកគ្រូមហាជុំណាខ្ញុំបានជម្រាបជូនកូនហើយតាំងពីដើមខែ9ខ្ញុំថាអ្នកដែលកើតឆ្នាំរការាសីបើនិយាយទៅអាក្រក់បំផុតនៅក្នុងខែ9បាទរាសីអាក្រក់ណាស់នៅក្នុងខែ9អ្នកកើតឆ្នាំរកាដោយសារឆ្នាំរកានៅក្នុងខែ9ហ្នឹងរាសីរបស់កូនគឺរាសីវិធ្លាក់រាសីវិឆុងហើយចូលមកពីថ្ងៃ15ខែ9ហ្នឹងរហូតតទៅផ្កាយព្រះគ្រោះវាចរចំចក្រវាលលេខ8ផ្កាយព្រះគ្រោះវាចរចំចក្រវាលលេខ8អញ្ចឹងផ្កាយព្រះគ្រោះចរចំចក្រវាលលេខ8វាចំអ្នកដែលកើតឆ្នាំរកាវាចំអ្នកដែលកើតឆ្នាំថោះវាចំអ្នកកើតឆ្នាំជូតវាចំអ្នកដែលកើតឆ្នាំមមីអញ្ចឹងរកាថោះមមីជូតឆ្នាំទាំង4នឹងខែ9សិតទៅជាឆ្នាំដែលពិបាកអញ្ចឹងបានខ្ញុំឲ្យលោកអ្នកជាខ្សែដៃយកទៅពាក់ដើម្បីកាត់ឆុងដើម្បីលើករាសីណាហើយបើកូនកូនថាកូនបានជាខ្សែដៃហើយកូនទៅជាពេលខ្លះកូនមិនទាន់បានពាក់ផងអញ្ចឹងវានៅឆុងនៅឡើយទេវានៅសើយនៅឡើយទេអញ្ចឹងបានឲ្យកូនជាខ្សែដៃពាក់ទាំងអស់គ្នាណាបាទដូចកូនឈុំឆៃវ័នអញ្ចឹងបាទគាត់លកាហើយនឹងរោងឆុងមួយឆ្នាំពេញលកាឆុងមួយខែ2024ខែ9ហ្នឹងបាទហើយដល់ពេលអញ្ចឹងទៅឲ្យវាកាក់កបយ៉ាងម៉េចកើតឲ្យវារីកចម្រើនយ៉ាងម៉េចកើតពួករាសីយើងវាអត់ល្អទេអញ្ចឹងបានលោកឪណែនាំឲ្យជាវខ្សែដៃពាក់ហើយបើបានជាវល្ងាចមិញហើយគឺ
ពាក់ទៅវាល្អហើយណាបើកូនទឹមជៀវងេចមិញហ្នឹងហើយកូនមិនទាន់បានពាក់ផងហ្នឹងហើយអីបានកូនតាមទាន់ល្អទឹមជៀវងេចមិញហ្នឹងប៉ុន្តែជៀវហើយគឺកាក់កោបហើយបាទខ្សែដៃនេះគឺជៀវតម្លៃសមរម្យបងប្អូនណាអ្នកណាចង់ជៀវជៀវឲ្យហើយខ្សែ20រៀលអស់លីងណាបងប្អូនណាបាទខ្សែដៃកាត់ឆុងលើករាសីនេះមួយខ្សែ20ដុល្លារព្រីសេវាដឹកណាព្រីសេវាដឹកមួយខ្សែ20រៀលហើយអត់មានទេមានតែ10ខ្សែទៀតទេបងប្អូនណាបាទជៀវឲ្យហើយមួយខ្សែ20រៀលព្រីសេវាដឹកមួយខ្សែ20រៀលព្រីសេវាដឹកណាបងប្អូនណាចង់បានជៀវឲ្យហើយខ្សែដៃនេះគឺប្រកែកស័ក្តិសិទ្ធពាក់បានទាំងបរិបពាក់បានទាំងនារីហើយខ្សែដៃហុងស៊ុយ5ធៀនយកទៅពាក់ទៅកាក់កោបមានលៀបមានជ័យបងប្អូនណាបាទអញ្ចឹងបងប្អូនណាជៀវអាចជៀវបានបាទបាទមានណាលោកគ្រូស្អែកបានពេលល្ងាចអត់ទាន់ស្អែកបានបានពាក់ស្អែកពាក់ហើយកូនហេងមកវិញហើយឆ្នាំលកានោះលែងឆុងលែងជុកលែងមានបញ្ហាអីកើតឡើងហើយបាទអញ្ចឹងណាអ្នកដែលខែ9សើយអ្នកដែលខែ9មិនល្អអ្នកដែលខែ9មិនហេងណាហើយចង់ឲ្យហេងចង់ឲ្យកាក់កោបជាពិសេសនៅក្នុងរដូវភ្ជុំបិណ្ឌចង់ឲ្យទៅធ្វើបុណ្យភ្ជុំណាធ្វើដំណើរទីចិត្តទីឆ្ងាយអីសូមឲ្យហេងឲ្យកាក់កោបនឹងណាបងប្អូនណាបាទគឺបងប្អូនកូនក្មួយបាទជៀវនៅខ្សែដៃយកទៅពាក់បងប្អូនណាជៀវយកទៅខ្សែដៃទៅពាក់ក្រោយពីពាក់ហើយបងប្អូនបានកាក់កោបបងប្អូនបានរីកចម្រើនល្អត្រឡប់មកវិញហើយបាទខ្សែដៃនេះគឺមួយខ្សែ20រៀលបងប្អូន20ដុល្លារព្រីសេវាដឹកណា20ដុល្លារបងប្អូនបងប្អូនណាចង់ជៀវបងប្អូនជៀវទៅតម្លៃនេះគឺតម្លៃពិសេសមែនតើណាបងប្អូនណាបាទអញ្ចឹងបងប្អូនណាចង់ជៀវខ្សែដៃនេះបងប្អូនឆាតចូលពេកខ្ញុំជៀវជូនបងប្អូន20ដុល្លារតម្លៃហ្នឹងគឺល្អបងប្អូន20ដុល្លារព្រីសេវាដឹកណាបងប្អូនណាព្រីសេវាដឹក20ដុល្លារបាទកូនស្នែអនិស័យប្តីឆ្លូវប្រពន្ធឆ្លូវឆ្លូវ39ប្រពន្ធឆ្លូវ28រាសីប្តីប្រពន្ធហ្នឹងឆុងទាំងពីរនៅក្នុងឆ្នាំ2024ហ្នឹងឆុងទាំងពីរអញ្ចឹងកូនឯងជួបរឿង5យ៉ាងរឿងទី1គេថាលុយចូលតិចចិញ្ចរើនរលលុយចូលតិចចិញ្ចរើនឆ្លោះគ្នាក៏ច្រើនប្តីប្រពន្ធណាឆ្លោះគ្នាក៏ច្រើនលុយចិញ្ចតិចចូលតិចលុយណាលុយចូលមកមួយខែរកបាន1000ណាបន្តែចាយទៅវិញអស់2000អស់3000អីចឹងទៅប្តីប្រពន្ធអត់សូវត្រូវគ្នាទេកូនប៉ះគ្នានិយាយគ្នាអត់សូវគេហៅថាមានភាពផ្អែមល្ហែមអត់សូវមានភាពផ្អែមល្ហែមជាមួយគ្នាទេបាទហើយធ្វើអ្វីបានកាក់កោបធ្វើអ្វីបានរីកចម្រើនធ្វើអ្វីល្អកាក់កោបរីកចម្រើនល្អមកវិញកាក់កោបណាកូនណាចឹងកូនឯងឆ្នាំឆ្លូវទាំងពីរនាក់លោកឪចង់ជំរាបជូនកូនថាតួរាសីរបស់កូនឆ្នាំឆ្លូវគឺឆុងចឹងកូនឯងត្រូវជួបរឿង5យ៉ាងរឿងទី1រឿងលុយកាក់កូនឯងរកលុយបានមួយខែ1000កូនឯងចាយទៅវិញ2000កូនឯងរកបាន2000កូនឯងចាយទៅវិញ3000គេថាលុយចូលតិចចេញវិញច្រើនហើយប្តីប្រពន្ធកូនឯងហ្នឹងអត់ដែរសូវត្រូវគ្នាទេកូនរៀងឆ្លោះប្រកែកគ្នារៀងមានបញ្ហាចូលមកច្រើនណាគេនិយាយដើមគេចំណែនគេនិន្ទាឈ្នាននេះហើយក៏មានបញ្ហាច្រើនចូលមកទៀតអញ្ចឹងលេខកូនឯងដែលកើតនៅឆ្នាំឆ្លូវទាំងពីរនាក់ហ្នឹងណាកូនឯងឆុងហើយកូនឯងលៀងសើយចាញ់កូនកូនឯងលៀងសើយចាញ់ណាកូនណាបាទកូនឯងលៀងសើយចាញ់ក្រោយពីកូនឯងលៀងសើយហើយកូនឯងកាក់កបកូនឯងរីកចម្រើនត្រឡប់មកវិញប៉ុន្តែបើកូនឯងនៅតែមិនលៀងសើចចឹងទេកូនឯងអត់កាក់កបទេកូនដោយសារតួរាសីយើងឆុងពាក្យថាឆុងណាគឺប្រហែលណាកូនអញ្ចឹងយើងលៀងសើចចឹងទៅណានាងកូនស្នែអនិស័យបើត្រូវលៀងសើចចឹងណាឈុតលៀងសើចយើងមានបងប្អូនជាវឈុតលៀងសើចទៅបងប្អូនឆ្ងល់ហើយលោកគ្រូអើយហេតុអីបានខ្ញុំកាលពី2023ថាវា2023ចុះឲ្យ2024គេលោវាហេងចូលដល់ឆ្នាំ2024វាអាក្រក់ជាង2023ទៀតអញ្ចឹងបានខ្ញុំប្រាប់ថានៅក្នុងឆ្នាំ2023ហ្នឹង
អត់អីទេអ្នកខ្លះមានលុយច្រើនជាងឆ្នាំ2024ចូលដល់ឆ្នាំ2024ម្នាក់ហាមាត់ជាក្រុមហាមាត់ដោយសារអីដោយសារវាអត់មានលុយហាមាត់ធ្វើអីដោយសារវាអត់កាក់កបហាមាត់ធ្វើអីដោយសារវាធ្វើអីអត់បានជោគជ័យអញ្ចឹងបានថានៅក្នុងឆ្នាំ2024គឺអាក្រក់ជាងឆ្នាំ2023ទៀតដោយសារឆ្នាំ2024ហ្នឹងគឺជាឆ្នាំដែលចូលយក9អញ្ចឹងចូលយក9យើងដឹងថាយក9យកភ្លើងអញ្ចឹងយកភ្លើងហ្នឹងវាចូលមកវាដុតដែរវាមិនមែនដុតអ្នកធម្មតាទេវាដុតអ្នកណាដែលមានរឿងអវិជ្ជមានអញ្ចឹងយើងទាំងអស់គ្នាទាំងគេទាំងខ្ញុំហ៎វាតែងតែមានរឿងអវិជ្ជមានចូលមកហើយអញ្ចឹងបើសិនជាមានរឿងអវិជ្ជមានចូលមកគឺវាធ្វើឲ្យយើងនឹងក្រធ្វើឲ្យយើងរស់ស៊ីអត់បានធ្វើឲ្យយើងមានការឈ្លោះប្រកែកគ្នាធ្វើឲ្យយើងមានបញ្ហាកើតឡើងអញ្ចឹងបានយើងឲ្យលៀងសើចចេញក្រោយពីបានលៀងសើចហើយមាននឹងល្អប៉ុន្តែវាមិនមែនលៀងសើចតែថ្ងៃនឹងហើយស្អែកហេងវិញឯងអត់ទេលៀងសើចថ្ងៃនឹងហើយ2 3ថ្ងៃក្រោយវាចាប់ដើមហេងម្ដងតិចម្ដងតិចវាអាស្រ័យទៅលើខ្លួនយើងថាតើនៅក្នុងខ្លួនយើងនឹងវាមានសើចដល់ទៅកម្រិតណាវាមានសើចច្រើនវាមានសើចតិចឬមួយក៏វាយ៉ាងម៉េចណាបងប្អូនណាបាទបើមានសើចច្រើនអានឹងវាស៊ីពេលយូរទៅហើយបើមានសើចតិចអានឹងវារយៈពេលខ្លីទៅវាបានល្អត្រឡប់មកវិញហើយបាទអាណែតដៃអាមិនអឺលោកគ្រូមើលហុកសុយមុខបានទេខ្ញុំជំរាបត្រង់ស្អីខ្ញុំចេះមើលដែរខ្ញុំចេះសອບគ្រប់ព្រោះខ្ញុំបានរៀនតាំងពីវិជ្ជាហុកសុយនឹងឲ្យតែផ្នែកហុកសុយគឺខ្ញុំចេះទាំងអស់ណាបងប្អូនណាបាទកប់ខ្មោចក៏ខ្ញុំចេះទុកដាក់កូនចៅក៏ខ្ញុំចេះសង់ផ្ទះទឹកដីជ័យភូមិហុកសុយកែសម្ផស្សអីខ្ញុំចេះទាំងអស់ណាខ្ញុំចេះទាំងអស់ប៉ុន្តែបើតម្រង់ហុកសុយមុខកូនឯងមកខមមិនឲ្យខ្ញុំមើលឲ្យខ្ញុំមើលមិនដឹងទេបាទខ្ញុំមើលអត់ដឹងទេវាគ្មានគ្រូណាមកមើលហុងសុយមុខតាមការឡាយហ្នឹងទេតើតើកូនឯងមកជួបផ្ទាល់អាហ្នឹងខ្ញុំមើលឲ្យបានមកជួបផ្ទាល់ខ្ញុំមើលឲ្យបានបាទប៉ុន្តែបើសិនជាមិនជួបផ្ទាល់ទេអាហ្នឹងមើលអត់កើតទេគ្រាន់តែមកឡាយលោកគ្រូជួយមើលហុងសុយមុខឲ្យខ្ញុំបន្តិចមើលមិនកើតបើឯងមិនបង្ហាញមុខគ្រូផងហ្នឹងអូលោកគ្រូចាំខ្ញុំថតរូបផ្ញើមកឲ្យថតមិនកើតបើរូបឥឡូវម្នាក់ដាក់សិតតែ360ម៉ោងបានបង្ហោះហ្នឹងណាបាទគឺអូអ៊ីឌីតឡើង4 5 6 700អេបពណ៌តែខ្ចីញញស្អាតភ្លឹងបានយកមកកាប់ពុតមុខក្រៅហ្នឹងមុខសិតតែខ្មោតមុខសិតតែអីចឹងណាមនុស្សមួយចំនួនណាចឹងថតរូបឲ្យមើលក៏មើលមិនដឹងដែរព្រោះថាយើងមានអាកាមេរ៉ាអ៊ីឌីតហ្នឹងដល់ចឹងទៅមើលមិនឃើញទេណាបាទមានណាឲ្យមើលឡាយលោកគ្រូអាមើលទៅចឹងអឺបើចង់មកមើលហុងស៊ុយមុខអាហ្នឹងតោះតែអញ្ជើញមកជួបផ្ទាល់ណាកូនណាហើយបើថាឲ្យមើលឲ្យលាយនឹងឲ្យជួយមើលហុងសុយមុខមើលអត់បានទេកូនព្រោះត្រូវការយកមុខនឹងមកមើលហើយបើផ្ញើតែរូបថតមកក៏មើលអត់កើតដែរបើខលតែវីដេអូក៏មើលអត់កើតដែរព្រោះត្រូវផ្អៀងចេះត្រូវចេះណាកូនបើណាបាទអញ្ចឹងត្រូវប្រយ័ត្នបន្តិចកូនណាបាទសៀកលៀងរកានឹងខាលលោកគ្រូប្តីក្នុងឆ្នាំរកា44ខាល39ប្តីមិនយល់ចិត្តប្រពន្ធមិនយល់ចិត្តប្តីណាប្តីខ្លួនឯងឆ្នាំរកាឆាវឆាវចដឹកគិតអីធ្វើអីត្រូវតែខ្លួនឯងនឹងបាទគិតអីធ្វើអីត្រូវតែខ្លួនឯងនឹងប្តីខ្លួនឯងឆ្នាំរកានឹងពិបាកណាស់បាទពិបាកញ័យពិបាកស្ដាប់ហើយក៏ពិបាកនៅក្នុងការតម្រូវចិត្តគាត់ហើយយើងអត់ចង់ដឹងថាគាត់នឹងចង់បានអីទេប្តីឆ្នាំរកានឹងបាទប៉ុន្តែដូចខ្ញុំបានជំរាបជូនកូនចៅចឹងថាប្តីប្រពន្ធរបស់យើងពេលខ្លះអត់ចង់ឆ្លោះគ្នាទេប៉ុន្តែគ្រាន់តែថាការរស់នៅកាលណាតែរស់នៅគៀកគ្នាទៅវាចេះតែប៉ះពាកប៉ះសម្ដីវាចេះតែនិយាយអីទៅវាចេះតែជ្រុលអត់មានណាចង់ឆ្លោះហីមែនទេប៉ុន្តែអារិស័យវាធ្លាក់វារុញឲ្យយើងនឹងមានការឆ្លោះប្រកែកគ្នាវារុញឲ្យយើងនឹងមានការខឹងគ្នាចឹងត្រូវធ្វើម៉េចដើម្បីកុំឲ្យខឹងគ្នាយើងត្រូវអត់ធ្មត់ប៉ុន្តែយើងអត់ធ្មត់យ៉ាងម៉េចក៏ដោយតែអារិស័យយើងធ្លាក់ហើយ
យើងត្រូវតែធ្លាក់ដដែលអញ្ចឹងបានខ្ញុំឲ្យលោកគ្រូឲ្យកូនចៅទាំងអស់ហ្នឹងត្រូវធ្វើម៉េចបាទត្រូវលាងសោយចឹងលាងសោយហ្នឹងយើងលាងឲ្យអស់កាលណាយើងអស់សោយហើយយើងលែងឈ្មោះគ្នាឲ្យមែនទេដោយកូនសៀកលាងអញ្ចឹងប្តីកូនឯងមនុស្សចរិតដូចកូនក្មេងចរិតយកតែត្រូវគាត់ធ្វើអីក៏ត្រូវដែរគាត់ធ្វើអីក៏ល្អដែរយកបាល់គាត់ល្អទាំងអស់ត្រូវទាំងអស់ប៉ុន្តែយកបាល់របស់ប្រពន្ធអត់ល្អទេអញ្ចឹងពេលខ្លះយើងអន់ចិត្តដែរប៉ុន្តែយើងមិនដឹងធ្វើម៉េចចង់លែងចោលដែរប៉ុន្តែចិត្តវាមិនដាច់អាណិតកូនចង់រត់ចោលដែរមិនដឹងរត់ទៅណាអញ្ចឹងមានតែការរស់នៅមួយគ្នាអញ្ចឹងយើងអត់ធ្មត់ទៅយើងអត់ធ្មត់ប៉ុន្តែគេអត់អត់ធ្មត់មែនទេប្តីប្រពន្ធមកថាប្តីអាក្រក់ហើយប្រពន្ធព្យាយាមអត់ធ្មត់ប៉ុន្តែអាប្រពន្ធអាប្តីហ្នឹងវាមិនអត់ណាអាប្រពន្ធវាព្យាយាមអត់តែយើងហ្នឹងអញ្ចឹងខ្ញុំតែឲ្យលៀងសើចចេញទាំងប្តីទាំងប្រពន្ធទៅណាអញ្ចឹងកកករីកចម្រើនជោគជ័យល្អមកវិញណាបាទអញ្ចឹងបានខ្ញុំឲ្យលៀងសើចចេញណាលៀងសើចហ្នឹងគឺសំខាន់មែនតើបាទហើយកូនមូលូមីលូបាទធីជេមីលូខ្ញុំជូតអាយុ41ប្តីលកា56បាទជូតហើយនឹងរកាខែឆ្នាំទាំងពីរនេះនឹងកៅមនុស្សខ្លាំងមនុស្សរឹងមាំទាំងពីរដែកទាំងពីរដែកប៉ះដែកអានឹងឆេះហើយដែកប៉ះដែកគឺចាញ់ភ្លើងហើយអញ្ចឹងលកាហើយនឹងជូតចិនហៅសាឆុងចិនហៅសាឆុងណាប្តីប្រពន្ធមិនសូវជាល្អុកល្អឿនជាមួយគ្នាប្រមាណទេនៅគៀកគ្នាឆ្លោះគ្នានៅឆ្ងាយពីគ្នានឹកគ្នាដល់ចឹងប្តីប្រពន្ធលកាហើយនឹងជូតគឺឆ្លោះគ្នាបន្តិចបាទហើយនៅក្នុងខែ9ខែ9តួរាសីឆ្នាំលកាគឺឆុងខ្លាំងតួរាសីឆ្នាំលកាគឺឆុងខ្លាំងតួរាសីឆ្នាំជូតគឺឆុងខ្លាំងជូតនឹងរកាឆុងខ្លាំងនៅក្នុងឆ្នាំ2024ខែ9ខែ9ខែកញ្ញានឹងអ្នកកើតឆ្នាំជូតអ្នកកើតឆ្នាំរកាគឺឆុងខ្លាំងណាស់ធ្វើអីអត់សូវបានកកកបទេធ្វើអីអត់សូវបានរីកចម្រើនទេអញ្ចឹងអ្នកដែលកើតឆ្នាំជូតអ្នកដែលកើតឆ្នាំរកានឹងជួបនៅវិបត្តិច្រើនហើយបើសិនជាធ្វើដំណើរទៅទីចិត្តទីឆ្ងាយអានឹងក៏ត្រូវមានការប្រុងប្រយ័ត្នដែរមិនមែនចេះតែបើកឡានមិនមែនចេះតែជិះម៉ូតូមិនមែនជិះតែចេះតែទៅណាទេវាមានឧបសគ្គកើតឡើងដោយសារតួរាសីយើងធ្លាក់ខែ9ឆ្នាំលកាឆ្នាំជូតវាធ្លាក់រួចហើយហើយពីថ្ងៃ15ទៅខែ9ទៅវាមានផ្កាយប្រក្រោះវារះចំចក្រវាលលេខ8ផ្កាយប្រក្រោះដែលរះចំចក្រវាលលេខ8ហ្នឹងវាធ្វើឲ្យអ្នកកើតឆ្នាំលកាហ្នឹងពីរត្រួតខែ9ឆុងហើយផ្កាយប្រក្រោះរះចំចក្រវាលលេខ8ឆុងទៀតអញ្ចឹងអ្នកដែលពាក់ព័ន្ធមួយឆ្នាំរកាមានអីខ្លះមានថោះមានជូតមានមមីរកាថោះជូតមមីគឺសិតតែលេខដែលតាំងនៅក្នុងខែ9ប៉ុន្តែបើតឹងនៅក្នុងខែ8បើតឹងនៅក្នុងខែ7អានឹងដូចជាมันមានបញ្ហាអីចោតច្រើនទេប៉ុន្តែវាចៃដន្យតឹងក្នុងខែ9វាចំរដូវភ្ជុំបិណ្ឌអញ្ចឹងម្នាក់ត្រូវទៅវត្តម្នាក់ត្រូវទៅស្រុកម្នាក់ត្រូវទៅកម្មវិធីត្រូវទៅដើរលេងសម្រាប់បើគេយើងរៀសីខ្ពស់អានឹងយើងទៅវត្តក៏បានយើងដើរលេងក៏បានអត់អីទេប៉ុន្តែបើសិនជាយើងរៀសីទៀតបងប្អូនត្រូវដឹងថារាសីទៀបឆ្នាំរកាឆ្នាំថោះឆ្នាំមមីឆ្នាំជូតសិតរាសីដែលទៀបអញ្ចឹងទៅវត្តទៅមិនស្រួលមានគ្រោះថ្នាក់ទៅមិនស្រួលបាត់របស់ខែភ្ជុំទៅលេងស្រុកជិះម៉ូតូជិះឡានទៅស្រុកវាអាចមានឧបសគ្គកើតឡើងអញ្ចឹងបានថាឲ្យការពារខ្លួនអញ្ចឹងបានខ្ញុំណែនាំឲ្យបងប្អូនជៀវនៅខ្សែដៃ5ធៀបយកទៅពាក់ដើម្បីអីដើម្បីទី1ការពារកុំឲ្យយើងឆុងពាក់ដើម្បីឲ្យយើងហេងពាក់ដើម្បីឲ្យយើងលែងមានបញ្ហាកើតឡើងតួរាសីយើងឆុងមិនក្តោចប៉ុន្តែបើយើងមានខ្សែដៃកាត់ឆុងនេះពាក់យើងលែងអីហើយដូចនារីអញ្ចឹងនារីអញ្ចឹងគាត់
ឆ្នាំរកាទាំងពីរអញ្ចឹងចូលមកដល់ខែ9ហ្នឹងបាច់គ្រូមហាជុំនិយាយឯងគាត់ខ្លួនឯងក៏ដឹងដែរជំងឺឈឺអាចរើឡើងវិញលុយក៏មិនសូវសម្បូរគេក៏ចំណាយនឹងទាឈ្នាននេះហើយអាចមានបញ្ហាកើតឡើងទៀតណាបាទអញ្ចឹងខ្ញុំឲ្យបងប្អូនកូនក្មួយទាំងអស់នេះដែលចង់ហេងដែលចង់មានលៀបមានជ័យបងប្អូនអាចជៀវនៅខ្សែដៃនេះយកទៅប្រាប់ខ្សែដៃនេះគឺជាប្រភេទខ្សែដៃមង្គលខ្សែដៃហុងស៊ុយខ្សែដៃមង្គលខ្សែដៃហុងស៊ុយណាបាទគឺខ្ញុំសូមជៀវនៅក្នុងតម្លៃពិសេស20ដុល្លារព្រីសេវាដឹកជូនដល់បងប្អូនអញ្ចឹងបើសិនបងប្អូនមានខ្សែដៃនេះយកទៅប្រាប់បងប្អូនឡើងឆុងហើយបងប្អូនឡើងមានបញ្ហាអីកើតឡើងហើយបងប្អូននឹងល្អខ្ញុំនេះបងប្អូនធ្វើដំណើរទៅណាទៅធានាសុវត្ថិភាពអត់មានគ្រោះថ្នាក់អត់មានស្អីកើតឡើងទេចឹងបងប្អូនចង់បានបងប្អូនជាវណាមួយខ្សែ20ដុល្លារខ្ញុំព្រីសេវាដឹកណាបងប្អូនណាបាទមួយខ្សែ20ដុល្លារព្រីសេវាដឹកណាមួយខ្សែ20ដុល្លារព្រីសេវាដឹកណាបងប្អូនណាចង់បានឆាតចូលពេកខ្សែដៃនេះខ្ញុំមានតែ10ខ្សែទេយប់នេះជាវតែ10ទេហើយបងប្អូនជាវគេដតីអត់ក្រោម50ដុល្លារទេហើយខ្សែដៃនេះមិនមែនជាប្រភេទខ្សែដៃគេលក់តាមផ្សារមរៀលគេយកថ្នាំមកបាញ់ទេគឺជាប្រភេទខ្សែដៃត្បូងធម្មជាតិហើយមានហុងស៊ុយត្រឹមត្រូវហើយមានការប្រសិទ្ធីយ៉ាងច្បាស់លាស់ពីលោកគ្រូមហាជុំអញ្ចឹងបើសិនជាលោកអ្នកចង់បានលោកអ្នកអាចជាវយកទៅពាក់បានមួយខ្សែ20រៀល20ដុល្លារណាបាទនេះខ្ញុំពាក់ស្អាតណាបងប្អូនណាបាទបុរសក៏ពាក់បាននារីក៏ពាក់បានអញ្ចឹងមួយខ្សែ20ដុល្លារអញ្ចឹងបងប្អូនណាចង់បានបងប្អូនជាវយកទៅពាក់ណាបងប្អូនណាបាទអ្នកដែលចាំបាច់ត្រូវទៅពាក់ខ្សែដៃនេះមានអ្នកដែលកើតឆ្នាំរកាអ្នកដែលកើតឆ្នាំរោងអ្នកដែលកើតឆ្នាំមមីជូតហើយនឹងថោះណាបងប្អូនណាបាទគឺពាក់ឲ្យកាក់កបហេងលែងឆុងលែងមានរឿងអីកើតឡើងរហូតអញ្ចឹងបងប្អូនចង់បានបងប្អូនជាវណាបាទខ្ញុំជាវជូនពិសេស20ដុល្លារអត់មានទេបងប្អូនអត់មានអ្នកណាអាចជាវថោកដោយលោកគ្រូមហាជុំបានទេបាទហើយបងប្អូនមើលខ្សែដៃខ្ញុំផងណាវាខុសពីខ្សែដៃគេបងប្អូនបាទ20ដុល្លារព្រីសេវាដឹកបងប្អូនណាអត់គិតថ្លៃដឹកទេបងប្អូននៅដល់ណាក៏ខ្ញុំដឹកជូនដែរនៅឲ្យទៅនៅក្នុងប្រទេសកម្ពុជាបងប្អូនបាទហើយសូមអធិស្ឋានថ្ងៃនេះសំឡេងខ្ញុំវារៀងស្អកបន្តិចដោយសារខ្ញុំស្អកកបងប្អូនខ្ញុំស្អកកទី1ខ្ញុំគេងអត់ឆ្អែតទី2ប្រហែលជាខ្ញុំនិយាយច្រើនណាបានវាស្អកអត់បងប្អូនណាបាទហើយបើឲ្យឈឺអត់ឈឺទេអត់ប្រាសាយអត់អីទាំងអស់គ្រាន់តែថាវាស្អកកបើសិនជាយើងប្រាសាយអានឹងមិនថាយើងអត់ស្រួលខ្លួនយើងអត់សំណុកយើងអត់អីចឹងណាបាទប៉ុន្តែខ្លួនប្រានគឺល្អទាំងអស់វាស្អកតែកមកមុខគត់តែនិយាយអត់កើតហើយតាមពិតទៅថ្ងៃនេះខ្ញុំអត់ឡាយទេខ្ញុំជម្រាបប្រាប់ត្រង់ហ្មងខ្ញុំអត់ចង់ឡាយទេប៉ុន្តែដល់ម៉ោងឡាយហ្នឹងដូចវាចិត្តមិនដាច់ដល់ម៉ោងឡាយហ្នឹងវាចិត្តមិនដាច់ហ៎បងប្អូនអញ្ចឹងក៏មកឡាយដដែលខំវិញខ្ញុំត្រូវសម្រាកប៉ុន្តែវាមិនហ្នឹងត្រូវសង្ងំគេងតាំងពីម៉ោងបាទទៅសង្ងំគេងតាំងពីម៉ោង7ទៅសង្ងំគេងតាំងម៉ោង7គេងកន្លះម៉ោងអត់លក់អញ្ចឹងក៏មកត្រឡប់មកឡាយវិញអញ្ចឹងបងប្អូនគ្រប់ត្រូលណាបងប្អូនណាបាទគ្រប់ត្រូលដល់លោកគ្រូមហាជុំផងជួយ like ជួយ share ជួយ comment ឲ្យហេងហេងឲ្យកាក់កបបាទឲ្យមានលៀបមានជ័យឲ្យកាក់កបឲ្យធ្វើអីឲ្យរលូនរហូតជោគជ័យរហូតតទៅអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់បាទឲ្យបានកាក់កបណាកូនឆ្នាំរងក៏ពាក់បានដែរកូនព្រោះខ្សែដៃនឹងពាក់លើករាសីណាកូនដាវុធណាបាទពាក់ឲ្យពាក់លើករាសីពាក់ឲ្យពាក់កាក់កបពាក់ឲ្យពាក់រីចម្រើនពាក់ឲ្យមានលៀបមានជ័យចូលមកណាកូនណាបាទអញ្ចឹងកូនឯងត្រូវដឹងថាគេឆ្នាំឆុងគេពាក់ទៅគេលែងឆុងគេទៅវត្តគេទៅធ្វើអីសុបាយប៉ុន្តែយើងអត់ឆុងទេយើងឆុងដែរឆ្នាំរោងមិនថាអត់ឆុងយើងឆុងប៉ុន្តែបើគេកាត់ឆ្នាំគេទៅពាក់គេហេងហើយឆ្នាំយើងអត់ឆុងផងយើងពាក់យើងកាន់តែហេងទៅកូនណាបាទអញ្ចឹងអ្នកណាដែលបានពាក់នៅខ្សែដៃនឹងហើយគឺហេងហើយកកបហើយរីកចម្រើនហើយល្អត្រឡប់មកវិញហើយបងប្អូនណាបាទអញ្ចឹងកូនចៅណាចង់បានខ្សែដៃនេះខ្ញុំជាវជូនតម្លៃពិសេសដូចខ្ញុំជំរាបទៀតថាតម្លៃ20ដុល្លារ
20ដុល្លារមួយខ្សែណាបងប្អូនណាហើយខ្ញុំព្រីសេវាដឹកបងប្អូនចង់បានបងប្អូនឆាតចូលភេកណាបងប្អូនណា20ដុល្លារព្រីសេវាដឹកបងប្អូនចឹងបងប្អូនណាចង់បានជាវបានណាបងប្អូនណាមួយខ្សែ20ដុល្លារហើយខ្ញុំព្រីសេវាដឹកព្រីសេវាដឹកនឹងព្រីទៅនៅក្នុងប្រទេសណាក្រៅប្រទេសអាហ្នឹងអត់ព្រីអត់ទេបាទចឹងបងប្អូនណាចង់បានជាវបានខ្សែដៃហ្នឹងគឺប្រកែកណាជួយកាត់ឆុងជួយលើករិះស្័យជួយឲ្យយើងធ្វើដំណើរទៅទីចិត្តទីឆ្ងាយមានសេចក្តីសុខជួយឲ្យយើងកាក់កោបរស់ស៊ីមានបានណាបងប្អូនណាលក់ដូរអត់ដាច់បងប្អូនណារស់ស៊ីអត់ឡើងបងប្អូនណាមានបញ្ហាអីបងប្អូនអាចជាវខ្សែដៃនេះយកទៅពាក់បានណាបងប្អូនណាហើយតម្លៃនេះគឺពិសេសអីសម្រាប់បងប្អូនគឺតម្លៃ20ដុល្លារហើយឆាតចូលភេកណាអូនចៃឆាតចូលភេកណាបងប្អូនណាបាទស្រីភីនប្តីវើកអាយុ33ប្រពន្ធរោង25រៀបស្អីយ៉ាងមិនណៃវើកនឹងរោងកាលពីមួយឆ្នាំមុនកាលពីឆ្នាំមុនឆ្នាំវើករៀបស្អីចុះឥឡូវវើករៀបស្អីឡើងវិញហើយវាចូលមកដល់រោងវាចុះម្ដងអញ្ចឹងគ្រួសារខ្លួនឯងវានៅយងគ្នាបន្តិចទៀតបែបថាប្តីយងប្រពន្ធប្រពន្ធយងប្តីអញ្ចឹងបែបថាមិនទាន់ល្អអីប្រមាណទេវានៅមានឧបសគ្គវានៅមានបញ្ហាកើតឡើងខ្លះអញ្ចឹងយើងត្រូវតែប្រឹងបន្តទៀតហើយលេខខ្លួនឯងរោងនឹងវើកបើខ្លួនឯងជឿជាក់ខ្លួនឯងសុខសប្បាយខ្លួនឯងយកខ្សែដៃនេះមួយទៅពាក់ណាខ្លួនឯងជៀវខ្សែដៃនេះយកទៅពាក់ក្រោយពីខ្លួនឯងពាក់ខ្សែដៃនឹងហើយកូនបើខ្លួនឯងកាក់កោបខ្លួនឯងរីកចម្រើនត្រឡប់មកវិញហើយកូនបាទបើខ្លួនឯងដល់គ្រូខ្ញុំអត់ពាក់អីខ្ញុំខ្មាស់គេខ្ញុំអត់ចេះពាក់អីខ្លួនឯងដាក់តាមខ្លួនកូនបើដាក់តាមខ្លួនដាក់តាមខ្លួនក្រោយតែពីដាក់ហើយខ្លួនឯងជោគជ័យខ្លួនឯងរីកចម្រើនខ្លួនឯងលែងមានបញ្ហាអីកើតឡើងហើយអញ្ចឹងខ្លួនឯងដាក់តាមខ្លួនណាកូនបើណាបាទដាក់ហើយជោគជ័យដាក់ហើយរីកចម្រើនត្រឡប់មកវិញចឹងខ្សែដៃនឹងគឺប្រកាយស័ក្តិសិទ្ធិណាកូនចៅណាហើយកូនចៅណាចង់បានឆាតចូលភេកកូនចង់បានឆាតចូលភេកបាទឆាតចូលភេកទៅយើងមានតែ10ខ្សែទេយប់នេះនោះបាទចឹងសូមជូនពរឲ្យបានសុខសប្បាយកាក់កបបងប្អូនណាបាទហើយបងប្អូនមានចង្អល់អីលោកអ្នកអាចសួរបានណាបងប្អូនណាបាទអាចសួរបានហើយបងប្អូនកុំភ្លេចជួយ share ផង share នៅវីដេអូនេះម្នាក់មួយម្នាក់មួយណាបាទហើយកូនបុផាតាវុធយកមួយលោកគ្រូបាទអរគុណកូនយកបានមានកូនឆាតចូលភេកណាស្អែកគេដឹកជូនកូនពិសី KH ជំរាបសួរលោកគ្រូស្ត្រីមានផ្ទៃពោះអាចទៅបោះបាយបិណ្ឌបានឬអត់មិនគួរទៅទេមិនគួរទៅទេណាស្ត្រីដែលមានផ្ទៃពោះមិនគួរទៅបោះបាយបិណ្ឌទេមូលហេតុថាយើងបោះបាយបិណ្ឌនឹងបោះឲ្យប្រែតបោះឲ្យប្រែតបាយបិណ្ឌនឹងមិនបោះឲ្យអ្នកល្អជាណាបោះឲ្យប្រែតប្រែតនឹងសំដៅទៅលើប្រែតដែលអត់ញៀតអញ្ចឹងប្រែតអនាថាកំសត់សែកឃ្លានអត់ឃ្លានបោះនៅពេលយប់អញ្ចឹងយើងពោះធំយើងទៅបោះបាយបិណ្ឌវាអាចធ្វើឲ្យតាមបុលអាក្រក់នឹងវាប៉ះជាមួយនឹងយើងអញ្ចឹងធ្វើឲ្យកូនក្នុងផ្ទៃកើតឡើងវាមានកាយសម្បទាអត់មាំមួនពាក្យខ្មែរគេថាដូចរៀសកឡងណាកូនកើតមកវាមិនសូវគ្រប់ទឹកកូនកើតមកវារៀងលេលើអីអញ្ចឹងណាបងប្អូនណាបាទពាក្យខ្មែរគេហៅថាខែកឡងអញ្ចឹងកូនឯងធ្វើអីប្រយ័ត្នតិចណាកូនបើណាបាទមិនគួរទៅទេអ្នកមានផ្ទៃពោះបើទៅវត្តយើងទៅពេលសូរិយាចាំងចែងថ្ងៃរះពេញពន្លឺទៅកុំទៅអាពេលយប់គេបោះបាយបិណ្ឌនឹងព្រោះគេទៅបោះឲ្យប្រែតហើយចឹងប្រែតទាំងអស់ហ្នឹងសិតតែប្រែតអនាថាប្រែតអនាថានឹងដឹងប្រែតស្អីខ្លះប្រែតអាក្រក់ប្រែតល្អអីចឹងណាឧទាហរណ៍ហើយបើយើងមានផ្ទៃពោះយើងទៅវាអាចមានបញ្ហាពេលគាត់ដើរទៅវាដួលវាអីចឹងទៅវាធ្វើឲ្យយើងពះប៉ះពាល់ដល់កូនណាកុំមិនគួរទៅទេណាអ្នកដែលមានផ្ទៃពោះមិនគួរទៅបោះបាយបិណ្ឌទេព្រោះវាយប់បាទចឹងបានផ្ដាំណាអ្នកដែលទៅបោះបាយបិណ្ឌពូធំគំទៅបាទអត់ឲ្យទៅទេព្រោះវាអាចប៉ះពាល់ដល់កូននៅក្នុងផ្ទៃប្រាប់ត្រង់ហ្មងបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាបាទអ្នកដែលចូលមើលគំទៅសេអសវៀតណាមខ្ញុំអត់ចេះវៀតណាមទេបាទខ្ញុំអត់ចេះវៀតណាមទេសំទោស
ខ្ញុំអត់ចេះវៀតណាមទេអត់ចេះយួនបាទភាសាវៀតណាមភាសាយួនហ្នឹងអត់ចេះទេបាទចេះតែខ្មែរទេអង់គ្លេសមើលបានខ្មែរមើលបានហើយបុត្រសេវៀតណាមអត់ចេះទេបងប្អូនហើយឃើញមុខសសហ្នឹងមិនមែនយួនទេអត់បាត់ទេណាប្រាប់ឲ្យហើយណាបាទមិនមែនកូនវៀតណាមទេកូនខ្មែរសុទ្ធបាទខ្មែរកាត់ចិនអុចសុកជាបាទជំរាបសួរលោកគ្រូពិសី KH ចាអរគុណលោកគ្រូបាទកុំទៅកូនណាចាំឆ្នាំក្រោយចាំទៅបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាសូមឲ្យបានសុខសប្បាយហេងរហូតណាជោគជ័យរហូតកកករហូតមានលាភមានជ័យរហូតបាទអញ្ចឹងសូមឲ្យបងប្អូនជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយរកស៊ីមានបានកកកចាប់តាំងពីពេលវេលានឹងតទៅបងប្អូនណាដើរផ្លូវទឹកឲ្យជួបតែនឹងសេចក្តីសុខដើរផ្លូវគោកឲ្យជួបតែនឹងសេចក្តីចម្រើនហេងហេងកកកណាអរគុណលាក់គីហេងដៃមិនជំរាបសួរកូនបាទជូនពរកូនសុខសប្បាយណាបាទអឺកូនលីលីឆេងលោកគ្រូប្តីរកា44ថោះ38កូនលៀងសើយរួចហើយខ្សែដៃក៏ជៀវរួចហើយតែជៀវយូរហើយខ្សែដៃបាទរកានឹងថោះខែឆ្នាំកូនឯងលាក់ឆុងកូនចឹងធ្វើអ្វីអ្វីវាយឺតជាងគេបន្តិចណាកូនបើណាបាទអឺធ្វើអ្វីអ្វីវាយឺតជាងគេបន្តិចឆ្នាំកូនឯងណាកូនពីព្រោះថាវាឆុងហើយកាលណាតែវាឆុងវាមិនសូវល្អទេគេឆុងតែមួយឆ្នាំនេះកូនឯងឆុងមករហូតអារកានឹងថោះនឹងលាក់ឆុងណាកូនណាបាទចឹងជូនពរសុខសប្បាយណាបាទពៅសុជាតាលោកគ្រូឆ្នាំរោងខែណាបានផុតគ្រោះនិយាយពីឆ្នាំរោងនៅឆុងឆ្នាំក្រោយមួយឆ្នាំទៀតហើយបើចង់ផុតគ្រោះផុតឆុងអាហ្នឹងគឺកូនឯងលៀងសើចចេញសិនលៀងសើចចេញសិនណាកូនណាលៀងសើចចេញសិនកូនលៀងសើចចេញសិនហើយបើកូនឯងមិនលៀងសើចចេញទេគឺតឹងតិចណាឆ្នាំរោងគឺនៅតឹងតែងកូនអញ្ចឹងសូមជូនពរឲ្យបានកាក់កោកឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនត្រឡប់មកវិញណាកូនបើណាបាទកូនឡែនណារាវីជំរាបសួរលោកគ្រូជើមើលក្រោយគេបាទបាទចូលមកកូនថ្ងៃនេះលោកឪគ្រូមហាជុំអឺពេញកន្លោះកូនពេញកន្លោះហើយដល់អញ្ចឹងអឺពេញកន្លោះស្ដោកហ្មងគ្រូមហាជុំថ្ងៃហ្នឹងដោយសារអីដោយសារស្អកកបងប្អូនហ្នឹងគ្រូមហាជុំបែកសំលេងហើយបាទបែកសំលេងហើយមែនទេបាទបែកសំលេងហើយអញ្ចឹងអាប់បែកទៅធ្វើមិនទៅតាមនឹងទៅអញ្ចឹងបាទដោយសារស្អកកតាមពិតទៅដោយអត់មានឈឺអីទេគ្រូមហាជុំនោះប៉ុន្តែវាស្អកកហ្មងប្រហែលជាមួយរយៈហ្នឹងខ្ញុំប្រើសំលេងច្រើនពេកបងប្អូនណាបាទហើយដេកអត់សូវឆ្អែតនោះដល់អញ្ចឹងទៅវាងស្អកកណាគុណធីលោកគ្រូប្តីវើក33ប្រពន្ធចោ31មិនដែរលោកគ្រូចង់ដាច់ខ្យល់ហើយវើកបញ្ចោបាទវើកបញ្ចោបើនិយាយឲ្យពិតទៅចង់ដាច់ខ្យល់មែននោះណាធ្វើកិច្ចការងារអីវាអត់ល្អទេដោយសារអីដោយសារ verb វាឆុងឆ្នាំមុនដល់ពេល verb ផុតឆុងវាចូលដល់ឆ្នាំចឆុងម្ដងអញ្ចឹងកិច្ចការងារអីវាមិនសូវជារលូនកិច្ចការងារអីវាមិនសូវជាកាក់កបអីប្រហែលទេអញ្ចឹងអត់ធ្មត់ប្រឹងប្រែងបន្តទៀតកូនឲ្យកាក់កបឲ្យរីកចម្រើនឲ្យល្អត្រឡប់មកវិញណាកូនបើណាបាទហើយកូនចៅទាំងអស់គ្នាខ្ញុំសូមជម្រាបណាស្អែកថ្ងៃអាទិត្យទី22ខែកញ្ញាឆ្នាំ2024ស្អែកថ្ងៃអាទិត្យទី22ខែកញ្ញាឆ្នាំ2024ស្អែកនេះគឺខ្ញុំគ្រូមហាជុំខ្ញុំទទួលទូទាយជូនសិស្សគុណធម្មតានៅផ្ទះរបស់ខ្ញុំនៅចពូវ័នផ្លូវជាតិលេខ4អញ្ចឹងបងប្អូនកូនក្មួយលោកអ្នកតាអងថ្ងៃច័ន្ទគៀបពុទ្ធបរិស័ទសុខសៅខ្ញុំអត់បាននៅមើលទេអត់បានមើលទេដោយសារលវលធ្វើការអញ្ចឹងថ្ងៃអាទិត្យលោកគ្រូមើលអត់ថ្ងៃអាទិត្យលោកគ្រូមើលអញ្ចឹងកូនចៅអាចមកជួបលោកគ្រូមហាជុំបានណាទីតាំងលោកគ្រូនៅផ្សារចពូវ័នផ្លូវជាតិលេខ4លោកអ្នកអាចតំណងតាមប្រព័ន្ធទូរស័ព្ទលេខ079 2939 38លេខ070 2929 38លេខ09 40 86 37ណាអញ្ចឹងលេខទូរស័ព្ទលោកគ្រូមាន
3ខ្សែដែលលោកអ្នកតាក់តងលេខ070 29 29 38លេខ099 40 86 37លេខ071 22 75 588អញ្ចឹងកូនចៅទាំងអស់ណាលោកអ្នកកុំភ្លេចណាបើលោកអ្នកចង់សួរនាំអីតាក់តងតាមមកជួបលោកគ្រូផ្ទាល់អីលោកអ្នកអាចតាក់តងតាមលេខទូរស័ព្ទ099 40 86 37 070 29 29 38ណា09 40 86 37 070 29 29 38តាក់ទងបានលេខទាំងពីរហ្នឹងបងប្អូនណាបាទសូមឲ្យបងប្អូនកកបសូមឲ្យបងប្អូនរីកចម្រើនហើយរកទទួលទានមានបានរីកចម្រើនណាបងប្អូនចេះសង្ឃុំពោខ្ញុំពីមុនខ្ញុំតែមើលថ្ងៃអាទិត្យទេប៉ុន្តែបងប្អូនសង្ឃុំពោខ្ញុំថាលោកគ្រូមហាជុំឲ្យជួយមើលថ្ងៃអាទិត្យផងដោយសារពីច័ន្ទដល់សៅធ្វើការអញ្ចឹងឲ្យថ្ងៃអាទិត្យលោកគ្រូមើលទៅណាបាទអញ្ចឹងលោកគ្រូក៏បើកមើលថ្ងៃអាទិត្យអញ្ចឹងស្អែកថ្ងៃអាទិត្យទី22ហ្នឹងលោកអ្នកអាចអញ្ជើញមកបានស្អែកអាចអញ្ជើញមកបានស្អែកនឹងបាទបាទស្អែកនឹងអញ្ជើញមកបានណាបាទកូនសុកចិត្តាជំរាបសួរលោកគ្រូសំលេងស្អកហើយស្អកកូនស្អកស្អកកឲ្យកូនតាន់បានច្រៀងខារ៉ាអូខេមកបាត់ផងហើយស្អកកបាត់អីធ្វើម៉េចទៅកូនសិស្សគេហៅថ្ងៃហ្នឹងខំអីអត់បានឡាយទេណាថ្ងៃហ្នឹងខំអីអត់បានឡាយទេកូនសិស្សអុកញ៉ាអ្នកមានណានៅផ្លូវ2004ណោះវេលាគេធំគេជប់លៀងថ្ងៃហ្នឹងខួបកំណើតកូនគេហើយគេជួលអកកដងមកច្រៀងហើយគេថាសនុំពើឲ្យលោកគ្រូច្រៀងមកបាត់ថាច្រៀងបាត់អីច្រៀងបាត់អីក៏បានដែរឲ្យតែលោកគ្រូច្រៀងឡើងច្រៀងមកបាត់ផ្ដាល់កិត្តិយសហើយឥឡូវហ្នឹងនិយាយអត់ចាញ់មានបានទៅកម្មវិធីគេណាបាទអត់ទៅទេសុខចិត្តមកអង្គុយឡាយបាទខំអីអត់បានឡាយទេថ្ងៃហ្នឹងនោះអរគុណស្អកកទៅបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាសូមសុខសប្បាយហើយនាងសុខចិត្តាក៏ចឹងដែរកូនណាបាទជូនពរសុខសប្បាយទាំងអស់គ្នាកូនកូនណាមតន់សែជួយសែលោកឪផងណាមតន់សែជួយសែលោកឪផងណាកូនណាបាទសែគ្រប់គ្នាទៅឲ្យលោកឪមានកម្លាំងចិត្តនៅក្នុងការទូទាយជូនដល់កូនចៅកូនណាមតន់សែសែឲ្យផងណាសែឲ្យផងបាទអឺបន្តមកទៀតតាអឺកូនចៅណាមានការអីអាចតាក់តងចូលក្នុងឆាតណាក្នុងភេកណាឆាតចូលភេកកូនតាក់តងឆាតចូលភេកបាទតាក់តងឆាតចូលភេកណាកូនបាទអឺបន្តទៀតតាមានអី comment មកកូនចៅទូរស័ព្ទនឹងអត់ load comment ទៀតណាហើយអត់ load comment ទៀតបានអត់ឃើញ comment ចូលមកសោះនេះចូលមកតែ watching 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 បាទហើយសុកចិត្តតាទៅណាហើយសុកចិត្តតាសុកចិត្តតាអើយទៅណាហើយកូនតាបន្តទៀតយើងបន្តទៀតណាបងប្អូនកូនក្មួយដូចខ្ញុំបានជំរាបជូនលោកអ្នកអញ្ចឹងថានិយាយពីរាសីរបស់យើងម្នាក់ម្នាក់ណាបងប្អូនណាបាទវាមិនមែនធ្លាក់រហូតទេហើយក៏វាមិនអាចឡើងរហូតដែររាសីណារាសីវាមានឡើងវាមានចុះថ្ងៃនេះទៅវាឡើងថ្ងៃហ្នឹងទៅវាចុះបងប្អូនណាបាទកូនកូនចៃជួយសែផងបាទឆ្នាំមួយម៉ែវេទនីណាខ្ញុំសែហើយឆ្នាំមួយម៉ែវេទនីមែនកូនខ្ញុំទទួលស្គាល់ឆ្នាំមួយម៉ែវេទនីមែនលោកឪទទួលស្គាល់កូនប៉ុន្តែកូនឯងឆ្នាំមួយម៉ែកូនឯងលៀងសើចចេញកូនបើណាបាទកូនឯងលៀងសើចចេញទៅឆ្នាំមួយម៉ែលៀងសើចហើយកូនឯងកាក់កោវិចរិចចម្រើនត្រឡប់មកវិញហើយបាទនាងសុកជាតាអូសែជូនលោកគ្រូហើយអរគុណនាងជូនពរឲ្យនាងមានលៀបមានចៃជូនពរឲ្យប្តីស្រឡាញ់ឲ្យច្រើនច្រើនជូនពរឲ្យលុយហូរចូលឯកបណ្ណៈជំរាបសួរលោកគ្រូកូននៅតែលំបាកគេងមិនលក់ត្រាគេងមិនលក់មកពីអមនុស្សមកបៀតបៀនកូនឯងយកទៀនបើកពន្លឺយកទៅដុតដុតឲ្យកូនឯងបានកាក់កបកូនបើណាបាទហើយបើនៅតែម្បាត់ទៀតអានឹងមកជួបលោកឪលោកឪពិនិត្យមើលថាតើកូនមានអមនុស្សមានខ្មោចព្រាយបិសាចណាយាយីកូនឯងអត់អញ្ចឹងលោកឪនឹងជួយបណ្ដេញនៅរឿងមិនល្អនោះចោលណាកូនណាបាទអត់អីទេកូនគ្រូមហាជុំជួយកូនរហូតកូនណាក៏ដោយឲ្យតែកូនណាបាទ
គីមធារ៉ាជំរាបសួរលោកគ្រូជំរាបសួរកូនសុខសប្បាយកកបរីកចម្រើនទាំងអស់គ្នាកូនចៅណាកុំភ្លេចណាបាទកូនចៅកុំភ្លេចអ្នកណាដែលមិនទាន់បានជៀវខ្សែដៃជៀវយកទៅពាក់ឲ្យហើយយកទៅពាក់នៅភ្ជុំហ្នឹងឲ្យបានសុខសប្បាយមួយខ្សែតម្លៃ20ដុល្លារព្រីសេវាដឹកណាមួយខ្សែ20ដុល្លារព្រីសេវាដឹកខ្ញុំជៀវនេះគឺនៅក្នុងតម្លៃមួយបញ្ចុះហើយខ្ញុំអត់មានអីជូនបងប្អូននេះភ្ជុំហ្នឹងអញ្ចឹងមានតែឲ្យបងប្អូនពាក់ខ្សែដៃទៅភ្ជុំទៅហេងពាក់ខ្សែដៃទៅភ្ជុំឲ្យបានកាក់កោបហើយតម្លៃថោកអញ្ចឹងខ្សែដៃនេះមួយខ្សែតម្លៃ20ដុល្លារព្រីសេវាដឹកមួយខ្សែ20ដុល្លារព្រីសេវាដឹកបងប្អូនណាចង់បានបងប្អូនជៀវបានណាឆាតចូលពេក20រៀលអស់ហើយមានតែដល់ពេលបងប្អូនណាបាទអញ្ចឹងចង់បានជៀវខ្សែដៃនឹងជៀវជូនតម្លៃពិសេស20ដុល្លារ20ដុល្លារព្រីសេវាដឹកបងប្អូន20ដុល្លារព្រីសេវាដឹកទាំងក្នុងនិងក្រៅប្រទេសបងប្អូនណា20រៀលទេអ្នកណាចង់បានជៀវទៅបាទអ្នកណាចង់បានជៀវ20ដុល្លារ20ដុល្លារ20ដុល្លារណាសម្រាប់ចិត្តទាំងអស់គ្នាបងប្អូនជួយពោឲ្យបានកាក់កោបឲ្យបានរីកចម្រើនអញ្ចឹងខ្សែដៃនេះសម្រាប់បងប្អូនពាក់ទៅផ្ទះនៅក្នុងរដូវភ្ជុំបិណ្ឌបងប្អូនពាក់ទៅវត្តបងប្អូនពាក់ធ្វើដំណើរឲ្យបងប្អូនមានសុខភាពឲ្យបងប្អូនកាក់កោបឲ្យបងប្អូនបានរីកចម្រើនអញ្ចឹងបងប្អូនណាមិនទាន់ជៀវខ្សែដៃទេបងប្អូនជៀវណាដែលសល់តែ20រៀលហ្នឹងតម្លៃហ្នឹងសល់តែ10ខ្សែទេបាទអញ្ចឹងជៀវណាមួយខ្សែ20ដុល្លារមួយខ្សែ20ដុល្លារបាទចឹងបងប្អូនណាចង់បានអាចជៀវបានកាក់កោបណាបងប្អូនណាបាទចឹងជៀវទៅ20រៀល20រៀលព្រីសេវាដឹកបងប្អូនណាបាទសូមទទួលទានទឹកឲ្យញឹកបន្តិចហើយព្រោះវាស្អកកបើមិនផឹកទឹកឲ្យញឹកទេគីឡូវានិយាយចាញ់បាទបងប្អូនកូនខ្មែរដឹកលោកគ្រូមហាជុំអត់នេះខំឡាយទាំងស្អកហ្នឹងដើម្បីមើលរិស័យជូនណាបាទឡាយទាំងស្អកហ្នឹងដើម្បីមកមើលរិស័យជូនចឹងសូមឲ្យបងប្អូនកាក់កោបរហូតជោគជ័យរហូតណាបាទមានលៀបមានជ័យរហូតហេងរហូតតាសួរអីសួរទៀតមកបាទអឺកូនសូភីផូ good morning good morning កូនជូនពរសុខសប្បាយគ្រូមហាជុំឯនេះស្អកអណាកុំច្រឡំថាពេញកលោះណាអត់ទេណាពេញកលោះយូរហើយព្រោះអាយុ45ហើយអញ្ចឹងអត់មែនពេញកលោះអីតទៅទៀតទេបាទអញ្ចឹងតាសូមជូនពរសុខសប្បាយកកបរីកចម្រើនកូនសូភីផូកូនឯងមកម៉ានហើយនៅក្នុងកូនមកម៉ានហើយកូនបើកូនហ៊ានបុរីឈុតណាស់លោកគ្រូបាទអរគុណកូនជូនពរសុខសប្បាយណាកូនណាបាទកូនកូនសូភីផូកូនឯងនៅក្នុងមកម៉ានហើយបាទមកម៉ានហើយកូនបើមកម៉ានហើយកូនបាទមន់នាងនឹងកំឡោះម្ដងទៀតបាទកំឡោះម្ដងទៀតខ្ញុំចង់តែនៅកំឡោះទីណាជាងអត់កើតបាទជារៀងអត់កើតជារៀងអត់កើតទេកូនរ៉ាវិតងុយណាត់លោកគ្រូអត់កូនណាត់លោកឪអត់ឃើញលោកឪស្អកកអញ្ចឹងកូនណាត់លោកឪអត់មានអីឲ្យកម្លាំងចិត្តលោកឪអត់កូនកូនឃើញលោកឪស្អកឯងមានអីឲ្យកម្លាំងចិត្តអត់ណោះបាទអឺលោកគ្រូខ្ញុំមមែ33ប្តីច43មមែ34ណាមមែ34ច43មែងចលេខឆុងទាំងពីរកូនឲ្យកូនលេខឆុងទាំងពីរគឺអត់ល្អអីប្រមាណនេះកូនធ្វើអីក៏មិនសូវរីកចម្រើនបានដែរអត់សូវកាក់កោបទេកូនមួយយ៉ាងនេះគឺវេទនាហ្មងណាខ្លួនឯងអត់មានអ្នកយល់ចិត្តធ្វើអីជួបតែនឹងរឿងដែលមិនសូវសប្បាយចិត្តធ្វើអីជួបតែនឹងរឿងដែលពិបាកចិត្តច្រើនណាកូនណាអញ្ចឹងពិបាកតិចហើយបាទកូនសាន់សារឿនត្រាក់ត្រែកអានដាច់អីដាច់កំខឹងណាម៉ោង9កន្លះនៅកន្លែងគាត់បាទពេលព្រឹកកូនសាន់សារឿនក
ូនកូនឯងមិនដែរសុខសប្បាយអត់ហេងអត់កូនហើយស្វាមីកូនឯងមិនអីជានៅបាទជានៅស្វាមីហ្នឹងបាទកូនដាវីតងុយកូនណាកូនឯងឯណាហៅលោកឪទៅលេងនៅអាមេរិកផងកុំនៅអាមេរិកហ្នឹងនៅតែឯងហៅឪទៅលេងផងកូនបាទហៅឪទៅលេងផងហើយអាមេរិកហ្នឹងប្រទេសវាហ្នឹងប្រទេសវាហ្នឹងមិនមែនស្រួលទេណាចង់ទៅលេងហ្នឹងមិនមែនដូចទេសត់សុំវីសាសុំអីសុំភីអីទៀតណាបាទចឹងចាំមើលកូនកូនអាមេរិកណាហៅគ្រូមហាជុំទៅលេងបាទតែហៅទៅលេងបើអ្នកអាមេរិកហ្នឹងហ្វេនគ្រូច្រើនទៀតបើបានទៅលេងអាមេរិកហ្នឹងទាល់លក្ខការអត់ប្រាប់ទេកុំឲ្យកូនចៅដឹងស្ងាត់ស្ងាត់ទៅហ្មងទៅបានកន្លះខែមួយខែហ្មងបាទទៅអាមេរិកចោលកូនសិស្សនៅស្រុកខ្មែរទៅស្រុកខ្មែរកូនសិស្សនៅអាមេរិកអត់បានមានអ្នកធនាទៅច្រើនអ្នកដែរប៉ុន្តែបដិសេធមិនទាន់ទទួលការធនាបាទមិនទាន់ទទួលការធនាហើយចាំមើលមានពេលឲ្យទៅលេងអាមេរិកអត់បានមួយខែដោយសារយុគមិញនេះម៉ែខ្ញុំទុកទៅអាមេរិកម្ដាយបកកើតជាមួយនឹងបងអូនខ្ញុំហ្នឹងណាបាទទៅអាមេរិកគាត់ទៅអាមេរិកទៅលេងបាទគាត់ទៅដើរលេងហើយខ្ញុំហ្នឹងខ្ញុំវាអត់ពេលបាទហើយបើមានពេលទៅដែរប៉ុន្តែវាអត់ពេលបងប្អូនបាទអញ្ចឹងម៉ាក់សៀវឆេញប្តីរកា45ប្រពន្ធចោ31យ៉ាងមិនដែរចោនឹងរកាឆ្នាំចោឆុងមួយឆ្នាំពេញឆ្នាំចោឆុងមួយឆ្នាំពេញណាឆ្នាំលកាខែ9ឆុងអញ្ចឹងលេខកូនឯងតាំងពីឆុងបន្តិចហើយធ្វើអីអត់សូវល្អធ្វើអីអត់សូវបានកាក់កបម៉ានទេអញ្ចឹងលេខកូនឯងតាំងពីអ្នកលកានឹងចនឹងគឺឲ្យមានការអត់ធ្មត់ឲ្យមានការធ្វើអីអត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកបើមិនអញ្ចឹងទេគឺមានរឿងបញ្ហាកើតឡើងហើយបាទអញ្ចឹងកូនឯងរកខ្សែដៃពាក់កាត់ឆុងចាញ់កូនបាទរកខ្សែដៃកាត់ឆុងពាក់ណាបាទកូនរ៉ាវីតងុយមកលេងខ្ញុំផងលោកគ្រូទៅទាំងអស់ហ្នឹងបាទឥឡូវហ្នឹងពងហៅអ្នកតនីកាលគេតនីយើងអត់ទៅឥឡូវនេះគឺឲ្យគេតនីហើយបាទឲ្យគេតនីប៉ុន្តែវាមិនទាន់មានពេលទៅអាមេរិកទៅមកទឹកអីទៅធ្វើអីមកទៅទៅមួយខែអីនោះបាទអញ្ចឹងអ្នកបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនាហ្នឹងណាលោកអ្នកកើតឆ្នាំទាំងអស់ចង់ឲ្យភ្ជុំនឹងហេងចង់ឲ្យភ្ជុំនឹងកាក់កបចង់ឲ្យភ្ជុំនឹងរីកចម្រើនបងប្អូនជៀវខ្សែដៃនេះយកទៅពាក់ណាបងប្អូនណាជៀវខ្សែដៃនេះយកទៅពាក់ពាក់ឲ្យបានកាក់កបពាក់ឲ្យបានរីកចម្រើនខ្សែដៃនេះមួយខ្សែ20ដុល្លារហើយខ្ញុំព្រីសេវាដឹកណាបងប្អូនណាបាទព្រីសេវាដឹកអញ្ចឹងបងប្អូនណាចង់បានបងប្អូនអាចជៀវខ្សែដៃនេះយកទៅពាក់បាន20ដុល្លារបាទ20ដុល្លារណាកូនចៅណាបាទពាក់យកហេងពាក់កាត់ឆុងពាក់លើករាសីពាក់ឲ្យនាំលៀបនាំសម្ងាពាក់ឲ្យកាក់កបទាំងអស់គ្នាកូនចៅដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមបងប្អូនកូនក្មួយទាំងអស់បាទសូមបងប្អូនកូនក្មួយទាំងអស់ណាបាទជួយ share ដែរវីដេអូនេះផងហើយបងប្អូនកូនក្មួយទាំងអស់ដែលចង់មកជួបលោកឪលោកគ្រូមហាជុំផ្ទាល់ស្អែកនេះថ្ងៃអាទិត្យគឺខ្ញុំទទួលជួបបងប្អូនធម្មតាអញ្ចឹងបងប្អូនអាចអញ្ជើញមកអាសនៈរបស់លោកគ្រូបានទីតាំងអាស្រមរបស់លោកគ្រូនៅផ្សារចំពូវ័នផ្លូវជាតិលេខ4ផ្សារចំពូវ័នផ្លូវជាតិលេខ4លោកអ្នកអាចតំណែងតាមលេខទូរស័ព្ទ0779 49 38 097 40 86 37 09 40 86 37 09 40 86 37បាទលេខទាំងអស់ហ្នឹងគឺជាលេខដែលតាក់ទងលោកគ្រូបានហើយបើចង់ទូទាត់អាចអញ្ជើញមកស្អែកម៉ោង9ព្រឹកទៅគឺខ្ញុំទទួលមើលហើយបងប្អូនណាអញ្ចឹងអរគុណបងប្អូនខ្ញុំសូមជម្រាបលាលោកអ្នកទាំងប៉ុណ្ណឹងអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានត្រជាក់ត្រជុំសុខសប្បាយណាបងប្អូនណាសូមហេងហេងសូមកាក់កបអរគុណគោរពលាបងប្អូនជូនពរកាក់កបណាបាទ
ម៉ាក់សៀវឆេងចង់ទៅរកដែរលោកគ្រូខ្ញុំលៀងសើយរួចហើយនៅតែប្តីខ្ញុំទេលោកគ្រូប្តីខ្ញុំខែ9នេះសើយខ្លាំងមែនលោកគ្រូកូនជៀវឈុតលៀងសើយឲ្យគាត់ហ្នឹងកូនណាឬមួយកូនឯងជៀវខ្សែដៃឲ្យគាត់ពាក់ឲ្យកូនបាទជៀវខ្សែដៃឲ្យគាត់ពាក់ទៅជំរាបសួរលោកគ្រូជាទីនឹករលឹកម៉ាក់ម៉ាក់លោកគ្រូថ្ងៃនេះកូនមានលោកគ្រូមានសម្លេងស្អកហើយលោកគ្រូឈឺសូមលោកគ្រូថែទាំសុខភាពនិងជូនពរឲ្យលោកគ្រូឆាប់ជាបាទអរគុណកូនអរគុណឈឺមែននោះណាកូនណាបាទឈឺកអត់ដាស់សាយទេប៉ិនឈឺកូនម៉ាក់ស្រីលីនជំរាបសួរលោកគ្រូឆ្នាំកុល42លោកគ្រូចេះតែឈឺក្នុងក្បាលមិនចេះឈប់ចេះតែឈឺក្នុងក្បាលមិនចេះឈប់ហ្នឹងបានន័យថាលេខកូនឯងវាអាចខុសគ្រូបាត់ជ័យឬមួយត្រូវអំពើរបស់គេអញ្ចឹងកូនឯងអាចមកជួបលោកអ៊ើបានលោកអ៊ើអាចជួយបោះឲ្យកូនបានណាបាទអញ្ចឹងមកជួបលោកអ៊ើបានកូនអញ្ចឹងសូមជូនពរកូនសុខសប្បាយទាំងអស់គ្នាសំណាងល្អទាំងអស់គ្នាណាកូនណាអញ្ចឹងសូមអរគុណសូមគោរពលាជូនពរហេងហេងកកកបាទ